កំពុងគ្រុនក្តៅធ្វើឲ្យអ្នកមានការឈឺចាប់និងមិនស្រួលខ្លួនមែនទេសូមប្រាប់ប៉ាណាដុលมันប៉ះពាល់ក្រពះហើយវាបញ្ចេញចោលពីរាងកាយអ្នកក្នុងរយៈពេល24ម៉ោងមានប្រសិទ្ធភាពបន្ថយការឈឺចាប់និងគ្រុនក្តៅប៉ាណាដុលណេក្រូផ្ដល់អាហារូបត្ថម្ភកាន់តែច្រើនជួយ